ាយឈ្មោះបៀសរមហ្នឹងចាបៀសរមខ្ញុំដើររួចទេហើយអ្នកណាមើលជាពាក់លួយលោកយាយប្របានអ្នកមកមើលអើមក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 អុកសួរយ៉ាងម៉េចប្អូនជាពាក់លួយគាត់រឿងអីពូខ្ញុំជាពាក់គាត់2000ជាងមែនតើលោកពូតែកូនគាត់ខ្ចីរត់សងហើយអស់ហើយហ្នឹងតែខ្ញុំក្រោយនឹងពាក់400យ៉ាងម៉េចបានជាប្អូនម៉េចបានជាប្អូនជាពាក់ហើយឲ្យកូនគាត់សងម៉េចបងអត់យល់អត់ទេអង្កាលហ្នឹងខ្ញុំជាពាក់គាត់$2,000ជាងដល់ពេលខ្ញុំអត់បានបងកាយគាត់យូរខែទៅក៏ឡើង4000ជាងហ្នឹងលោកពូដល់ពេលឡើង4000ជាងគាត់ថាគាត់អត់មានលុយទេអញ្ចឹងឲ្យកូនគាត់ហ្នឹងចៃប្លង់កូនគាត់យកទៅដាក់ទៅខ្ញុំអ្នកបងរត់ដល់ចៃបាន5000កូនគាត់ហ្នឹងយកថ្លៃគេដាក់ប្លង់ដីឲ្យយើងគេយកថ្លៃឈ្នួល1000ហើយសល់4000គាត់យកទៅលោកពូអាហ្នឹង2012ហើយដល់ពេលខ្ញុំបង់រត់3ឆ្នាំទៅណាលោកពូដល់ពេលអញ្ចឹងទៅគាត់ខ្ចីបានហ្នឹងគាត់ឲ្យខ្ញុំខ្ចី400ធ្វើដើមរោស៊ីវិញជឿមានហៅកូនគាត់សួរដល់ពេលអញ្ចឹងឥឡូវប្អូននៅជាពាក់គាត់ប្រមាណ$400ហ្នឹងដល់ពេលរួចហើយបង់រត់3ឆ្នាំហ្នឹងទៅខ្ញុំអត់បានសងអា400ហ្នឹងទេខ្ញុំបង់រត់ដាច់ទៅក៏លួច400ហ្នឹងឡើងដល់1000ជាងហើយឥឡូវ1000ជាងទៅតែប៉ណ្ដឹងកន្លែងប៉ូលីសខេត្តតែលោកពូបលិខែតហើយឥឡូវបងធ្វើសិនឥឡូវប្អូននៅប្រកាន់ជំហរថាប្អូនបានជាពាក់គាត់មែនទេជាពាក់តើលោកពូជាពាក់400តែទាំងការទាំងដើមវាឡើង1200ហើយប៉ឹងនៅបលិខែតមានកដាស់ហើយលោកពូហើយប្អូនមានបានពេញកតាបកិច្ចខ្លួនឯងខ្ញុំអត់បានពេញផងព្រោះអីអង្កាលហ្នឹងចៅគាត់ហ្នឹងជាពាក់ខ្ញុំដែរជាពាក់ខ្ញុំដែរខ្ញុំក៏ប៉ឹងចៅគាត់ដែរហើយឯងចាំណាយកលុយពីអ្នកណាសងអ្នកនោះចាតើមិនត្រូវទៅមានការកាត់កងគ្នាអញ្ចឹងទេដល់ទៅអញ្ចឹងចាក់ចៅគាត់ទេមកថាបងឯងមិនបាច់ប្តឹងខ្ញុំទេខ្ញុំកាត់កងមួយយាយថាឥឡូវចៅមកទេអត់ផងចៅរត់ចៅស្រុកប្រហែលឆ្នាំហើយនៅសៀមរាបដែរហ៊ានមកស្រុកប៉ុន្តែរឿងនេះបងគិតថាឯងចាំណាបើសិនជាចៅគាត់នោះនិយាយប្រាប់ប្អូនថាមានការកាត់កងដែលជាលុយរបស់លោកយាយតើតើមានការឯកភាពពីលោកយាយដែលលោកយាយជាម្ចាស់លុយតែឯងកាលហ្នឹងប៉ូលីសទេទាលុយទៅដល់ពេលគាត់ថាចាំឲ្យយាយទេប្រាប់ដល់តាំងពីហ្នឹងមកប៉ូលីសលែងទាទេទាលុយទៅរាល់ឆ្នាំហើយលោកយាយមានបានឯកភាពថាឲ្យចៅលោកយាយកាត់កងជាមួយគេទេដែលបើប្រគុណម្ចាស់បើតាមចៅខ្ញុំមួយហ្នឹងបំផ្លាញខ្ញុំអស់រហូតដល់ខ្ញុំអស់ដៃប៉ុន្តែខ្ញុំសួរមួយម៉ាត់សិនជំរាបសួរខ្ញុំអត់ឯកភាពទេខ្ញុំអត់ដែលបានឯកភាពទេឈ្មោះអេងស៊ីឌៀងខ្ចីខ្ញុំគ្មានដែលបានកាមេរ៉ាទេប៉ុន្តែខ្ញុំសួរម្ចាស់ខ្ញុំកាន់សិលហើយខ្ញុំមិនចេះនិយាយព្រះផ្ដាំទេខ្ញុំសូមបញ្ជាក់មួយម៉ាត់ថាតើលោកយាយមានបានយកលុយលោកយាយទៅកាត់កងបណ្ដុលចៅរបស់លោកយាយមកម្ចាស់គេនេះទេអត់ទេខ្ញុំអត់ដឹងអូខេបានឥឡូវប្អូនអត់បានទទួលពាក្យនឹងផ្ទាល់ពីលោកយាយទេឥឡូវលោកយាយបដិសេធគាត់ណាដល់ពេលមានរឿងនេះទេឥឡូវស្ដាប់បងសិនណាឥឡូវប្អូនត្រូវដឹងថាប្អូនខ្ចីអ្នកណាត្រូវសងអ្នកនោះចាណាចាឥឡូវលុយប្អូនដែលនៅជាពាក់លោកយាយ1200ហ៎ចា1200មានកដាស់នៅពលីចឹងលោកយាយប្អូនស្រីនេះនៅជាពាក់លោកយាយ1200មែនទេប្រគុណម្ចាស់ហៅពលីខែអស់ពលីចាកាជែកមកក៏ដឹងដែរព្រោះអីឈ្មោះសៀមហ្នឹងខ្ញុំមកប្តឹងប្រគុណម្ចាស់វាយកលុយទៅសងខ្ញុំប្រគុណម្ចាស់ឲ្យដល់ប៉លីសម្សិលមិញម្សិលមួយថ្ងៃយកលុយទៅឲ្យខ្ញុំដល់ផ្ទះព្រោះខ្ញុំពិការជើងដើរអត់រួចទេគេឲ្យខ្ញុំទៅយកចាកាជែកខ្ញុំថាខ្ញុំពិការជើងដើរអត់រួចទេអញ្ចឹងប៉លីសយកទៅឲ្យខ្ញុំដល់ផ្ទះប្រគុណម្ចាស់មិនជឿសួរប៉លីសទៅខ្ញុំខ្ញុំអត់ចេះនិយាយឥឡូវគេបានយកទៅជូនលោកយាយខ្លះហើយអត់បានដែលបានមករៀលទេឥឡូវចេះបានឥឡូវយើងក៏និយាយបកក្រោយនៅនិយាយនៅអ្វីដែលយើងដោះថ្ងៃហ្នឹងណាចាឥឡូវក្នុង1200នេះបងអូនមានលទ្ធភាពយ៉ាងម៉េចដើម្បីផ្ដាច់បំណុលជាមួយគាត់នៅកន្លែងប៉លីសហ្នឹងគាត់ព្រមព្រៀងឲ្យខ្ញុំសងមួយខែ100,000ហើយលោកយាយកាលហ្នឹងលោកយាយយល់ព្រមសងមួយខែ100,000ណា
អង្ការពី2012ខ្ញុំចូលព្រមសងមួយខែ50ដុល្លារទទួលព្រមជាមួយខ្ញុំគុណម្ចាស់ជឿទេហៅប៉ូលីសមកសួរដល់បានឥឡូវចេះមានកណ្ដាស់តើឥឡូវបានឥឡូវចេះបងប្រាប់ណាកុំឲ្យមានការជាពាក់វើវិនគ្នាអូនមានកម្មមានពៀស្ពីទៅថ្ងៃមុខវាមិនល្អទេតន់តន់បងនិយាយហ៎ចាឥឡូវអញ្ចឹង1200នេះឯងជាពាក់លោកយាយណាចាឥឡូវបងសួរឯងមើលប្អូនមានលទ្ធភាពប៉ុន្មានដើម្បីសងលោកយាយដើម្បីឲ្យគាត់ត្រូលត្រង់ជីវភាពពួកគាត់ពីការផងបើសិនជាគាត់អត់កាត់ខ្ញុំសងវិញណាលោកពូអត់អីទេហេឥឡូវរឿងបញ្ហាសងឬសងហើយប៉ុន្តែពេលវេលាសងហ្នឹងពេលណាហើយកម្រិតប៉ុណ្ណាខ្ញុំអ្នកធ្វើរូបចម្លាក់ឥឡូវវាអត់មានថ្មលោកពូឥឡូវពិបាកណាជីវភាពហើយអញ្ចឹងគេថាខែ5ខែ6បានថ្មមកអញ្ចឹងខ្ញុំខែ5ខែ6បានខ្ញុំចាប់បងឲ្យគាត់វិញណាលោកពូខែ5ខែ6អូនក្មួយអាចបងឲ្យគាត់វិញចាព្រោះអីតើក្មួយបងហ្នឹងបងនៅក្នុងកម្រិតប៉ុណ្ណាបងដូចกระดาษប៉លីសទៅលោកពូព្រោះអីធ្វើกระดาษឆ្នាំហើយហ្នឹងមកខែ100000នៅកន្លែងនេះតែតាំងពីពេលធ្វើហ្នឹងរហូតមកទល់ថ្ងៃហ្នឹងប្រហែលខែហើយអើយមក2ឆ្នាំហើយលោកពូប៉លីសឯងមានបានបងឲ្យគាត់ទេពីពេលហ្នឹងមកគាត់ថាកាត់កងឲ្យប៉លីសក៏ដែរទេទៀតហើយខ្ញុំគាត់ថាគាត់ទេប្រាប់ប៉លីសឲ្យចៅគាត់អីបងធ្វើអត់ល្អបងមានចេតនាបើសិនជាក្រោយពីការពិភាក្សាគ្នាដោះដោះដោះស្រាយរួចបងគោរពតាមកិច្ចសន្យានោះវាអត់មានថ្ងៃនឹងទេខ្ញុំអត់ដឹងស្មានតែគាត់ទេកុំស្មានកុំស្មានមិនមែនទេឯងកុំនិយាយថារឿងស្មាននៅក្នុងរឿងនេះបងចាស់ជាងឯងបងដឹងណាចាឥឡូវបងក្រន់តែសួរទេថាឥឡូវបងមើលគាត់ចាស់ហើយឥឡូវយើងត្រូវសងគាត់របៀបម៉េចប្រាប់បងមើលខ្ញុំសុំសងគាត់បានមួយខែ100000ទៅលោកពូដល់ខែ6បានបានសងឥឡូវលោកយាយឥឡូវបងស្រីនេះវាចាប់សងលោកយាយពីខែ6ទៅ100000តើលោកយាយយល់ថាម៉េចខ្ញុំអត់ឥឡូវមិនមែនទេខ្ញុំបើថាខ្ញុំថានេះខ្ញុំកាន់សិលឲ្យប្រគុណម្ចាស់ហើយមើលខ្ញុំរងថ្ងៃពីការជើងខ្ញុំសួរលោកយាយតែមួយម៉ាត់ទេតើលោកយាយព្រមមិនព្រមតើប៉ុណ្ណឹងទេខ្ញុំអត់ព្រមបើអត់ព្រមតើលោកយាយសនុំពោយ៉ាងម៉េចខ្ញុំចង់សនុំពរតាជពាក់ខ្ញុំតាំងពី2012មកខ្ញុំសនុំពរថាព្រោះអីខ្ញុំពីការជើងឈ្មោះម្នាក់ហ្នឹងក៏មិនដែលស្ដែងនិយាយរកខ្ញុំមកម៉ាត់ដែរឥឡូវតែដល់ខ្ញុំប្រគុណម្ចាស់ចាំស្ដាប់ខ្ញុំនិយាយសិនដល់ពេលទាញឧទាហរណ៍ថាបើសិនជាថាឲ្យខ្ញុំតាមមកដេញសំរុំពោខ្ញុំឥឡូវខ្ញុំចង់សុំថាពួកអីខ្ញុំពីការជើងខ្ញុំរកអីអត់បានទេព្រោះអីខ្ញុំគ្មានកូនចៅអីទេឥឡូវនិយាយសនុំពរយ៉ាងម៉េចខ្ញុំសំរុំពោថាសុំសងខ្ញុំសុំសងខ្ញុំតាំងពីជពាក់ខ្ញុំតាំងពីទីតាំងនិយាយមួយប៉លីសតាំងពី2012មក2012អត់តាំងពី2012ហ្នឹងខ្ចីរត់សងម្ដងហ្នឹងជពាក់គាត់ពីសាឥឡូវទៅប៉លីសហ្នឹងថ្ងៃខែណាប្រហែលជាជាងមួយឆ្នាំហើយពូ2ឆ្នាំហើយឥឡូវលោកយាយមានប្រសាសន៍មើលយ៉ាងម៉េចមិនមែនទេអត់ដែរសងខ្ញុំទេតែឥឡូវអញ្ចេះខ្ញុំសួរលោកយាយសនុំពោហ្នឹងយ៉ាងម៉េចខ្ញុំសំរុំពោថាឲ្យសងខ្ញុំព្រោះឲ្យខ្ញុំពីការជើងខ្ញុំរកឲ្យគាត់សងរបៀបម៉េចឥឡូវតម្លៃលុយនេះវា1200នេះលោកយាយត្រូវសងរបៀបម៉េចវាថា1200ខ្ញុំក៏ទទួលស្គាល់ដែរតែពេលវាទៅនិយាយជាមួយប៉ូលីសនោះខ្ញុំថា2000វាថា1700ប៉ូលីសនៅជាការជែកឥឡូវមិនធ្លាក់នៅ1200បាត់500ទៀតហ៎ចាបាត់500បើឥឡូវបាត់500នេះក៏នៅជឿទេទេហៅប៉ូលីសមកសួរឥឡូវបាត់500ហើយនៅ1200ក៏លោកយាយទទួលដែរទទួលប៉ុន្តែឲ្យខ្ញុំទាំងអស់លោកយាយឲ្យខ្ញុំព្រោះឲ្យខ្ញុំពីការជឿទៅប្រាប់ឲ្យឯងឥឡូវចេះឥឡូវចន្លោះពេលហ្នឹងរហូតទៅដល់ពេលប្អូនខែ6វា6ខែចាចាណាចាអញ្ចឹងប្អូននៅពេលហ្នឹងប្អូនសងគាត់បញ្ចប់តែម្ដងទៅអូយលោកពូអើយខ្ញុំរងឲ្យជួលផ្ទះគេនៅហ្នឹងខ្ញុំបាត់វាធ្លាក់ខ្លួនមែនតើមិនដូចលោកមុនណាលោកមុនខ្ញុំបង់រត់ឲ្យគាត់5000ហ្នឹងខ្ញុំបង់អត់ដែរខានទេខ្ញុំអត់ឯងបានទទួលទេប្រគុណម្ចាស់ដល់ពេលឥឡូវហ្នឹងខ្ញុំលោកពូសើបមើលទៅខ្ញុំពិបាកណាជីវភាពឲ្យថ្មអត់មានទៀតបើថ្មកែវមានក៏អត់អីដែរតែ
រងថ្ងៃជួបផ្ទះគេនៅហ្នឹងអត់មានអីទេហើយប្តីធ្វើទៅហ៊ានពាក់សាក់បួននៅរីសាបមកកុំប្តីខ្ញុំជារឿងផ្សេងលោកពូខ្ញុំសុំកន្លែងហ្នឹងកុំឲ្យប៉ះពាល់ប្តីខ្ញុំព្រោះអីខ្ញុំឥឡូវវាមិនអីទេចង់ខ្លួនឯងខ្ញុំអ្នកស្រាយអត់មានប៉ះពាល់គាត់ទេឥឡូវស្រាយហ្នឹងស្រាយឲ្យមានបែបបត់តិចមកពូអាចទទួលយកនិយាយជាមួយលោកយាយបានហើយគួរគាត់គួរតែយកយល់ហើយបើចៅគាត់យល់លុយខ្ញុំទៅរាប់ពាន់ដែរលោកពូឯងមើលដល់ពេលលើចឹងយល់ចៅគាត់ក៏បានជាប្អូនចៅនឹងអើប្អូនថ្លៃខ្ញុំប្អូនថ្លៃខ្ញុំឥឡូវចេះឥឡូវមើលលោកយាយឥឡូវលោកយាយឲ្យវារំលោះតាមខែទៅឲ្យក្មួយស្រីវាបងរំលោះតាមខែទៅលោកយាយសំណូមពរមកមើលស្រួលខ្ញុំកាត់បន្តិចខ្ញុំសំណូមពរលោកក្មួយដូចថាខ្ញុំសំណូមពរឲ្យខ្ញុំសំណូមពរទៀតខ្ញុំដឹងថាអត់ខ្ញុំដឹងតែចំពោះម្នាក់ហ្នឹងបើអត់ហើយណាតាំងពីនេះគួរតែថាខ្ញុំចាស់ហើយខ្ញុំឈឺអញ្ចឹងគួរតែថាសៀងឌីនេះទៅផ្ទះខ្ញុំទៅសួរថាឥឡូវយាយមិនមែនថាចង់ឲ្យគេសួរទេគឺអ្នកដតីប្រគុនម្ចាស់តែនឹកឃើញតែជាពាក់លួយខ្ញុំហើយខ្ញុំដាក់អត់រួចទេប្រគុនម្ចាស់មកគេបីគាត់ត្រូវការតែប៉ុណ្្នឹងតើដូចមិនអញ្ចឹងប៉ុន្តែណាស់តើឯងមិនយល់ចិត្តគាត់មានអីតិចតួចជូនគាត់ខ្លះទៅធ្លាប់តែមនុស្សឆ្លោះគ្នាលោកពូវាមិនដែលថាមកស្រឡាញ់គ្នាវិញចុះបើមើលឥឡូវបងសួរឯងឯងមានបានគិតខាងដើមថាគេឲ្យលុយឯងទឹកដុំទៅបើគេមិនទុកចិត្តឯងតើគេឲ្យធ្វើអីហ្នឹងហើយពីមុនស្រឡាញ់ទេតែលុយប្រព័ន្ធជាងហ្នឹងក៏ប៉ិតដើម400ទេណាលោកពូបោកចូលគ្នាទាំងអស់ឥឡូវចេះចោះឥឡូវលោកយាយមើលឥឡូវលោកយាយមានប្រសាសន៍ឥឡូវលោកយាយមានប្រសាសន៍មើលថាតើអាចឲ្យក្មួយស្រីវាបងរស់បានទេប្រគុនម្ចាស់ចាំស្ដាប់ខ្ញុំកាន់សាឡើយប្រគុនម្ចាស់ខ្ញុំអត់ចេះនិយាយផ្ដេសផ្ដាសទេតែចំពោះសៀងឌីគឺមិនដែលឲ្យការខ្ញុំម្ដងណាតតទៅសោះហើយឥឡូវចេះបានឥឡូវកំណត់គាត់ខ្ញុំកាន់សាឡើយប្រគុនម្ចាស់ខ្ញុំអត់ចេះនិយាយផ្ដេសផ្ដាសទេឥឡូវលោកយាយឥឡូវរឿងនេះវានៅលុយនេះ1200ណា1200បងឲ្យឯងផលិតលទ្ធភាពពូលោកយាយគាត់ចាស់ហើយចាពូកុំឲ្យជាពាក់កម្មពីទៅថ្ងៃមុខចាឥឡូវបងសុំការគិតរបស់ឯងថាតើក្នុង1200នេះប្អូនត្រូវបងប្រមាណតំណាក់កាលជូនលោកយាយតែប៉ុណ្្នឹងបានឯណាប្តីមកទេមកទេអាតាកតងសួរមើលឥឡូវផ្ដល់លទ្ធភាព1200ត្រូវធ្វើយ៉ាងម៉េចជូនគាត់ឲ្យចប់ទៅពីព្រោះគាត់ចាស់ហើយណាកុំឲ្យជាពាក់កម្មជាមួយគាត់តាដកឃ្លាចាស់ហើយខ្ញុំពិការជឿឥឡូវបើសិនជាប្អូនអាចគិតឥឡូវបានប្អូនប្រាប់ថាឥឡូវត្រូវបង់ជំហានមួយប្រមាណជំហាន2ប្រមាណ1200ហ្នឹងបង់2ជំហានឬក៏3ជំហានឲ្យដាច់ជូនគាត់ទៅហើយការប្រាក់ក៏ឲ្យមានការគិតទៅចប់ហើយខ្ញុំអត់ដែរបានតាមរៀលទេអឺវាអត់រត់អត់រួចទេលោកពូអើយព្រោះអីវាអត់មានឥឡូវតាកតងជាមួយនឹងគ្រួសារប្អូនប្រាក់ខែប្រមាណអីប្រមាណបូកបញ្ចូលគ្នាមកធ្វើការជាមួយគាត់កុំជាពាក់គាត់ចាស់ហើយចាប់ពីខែ6ហ្នឹងទៅខ្ញុំបង់ឲ្យគាត់ទៅលោកពូបងរបៀបម៉េចបងឲ្យគាត់មួយខែ5 100,000 ទេទៅអត់ទេបងឯងនិយាយនឹងបងមិនអាចទទួលយកបានទេឥឡូវលោកគាត់សំណុំពរវិញថាឲ្យខ្ញុំសងវគ្គប្រមាណដងឥឡូវលោកយាយក្នុង1200នេះលោកយាយចង់ផ្ដល់លទ្ធភាពឲ្យសងប្រមាណដងខ្ញុំប្រគុណម្ចាស់ខ្ញុំទាញឥទ្ធិហោខ្ញុំចាស់ហើយខ្ញុំអត់ចេះនិយាយផ្ដេសផ្ដាសទាញឥទ្ធិហោដូចសៀងឌីនេះបើសិនជាជាពាក់ខ្ញុំហើយនេះបើសិនជាមកនិយាយមកស្ដីរកខ្ញុំគឺថា1200នឹងប្រគុនម្ចាស់បាត់តែខ្ញុំប៉ុណ្ណឹងសឹងថាចោលក៏បានដែរប្រគុនម្ចាស់ខ្ញុំនិយាយឲ្យច្បាស់ចឹងហ្មងដែរប៉ុន្តែដល់ទៅពេលឥឡូវដល់ខ្ញុំចោលដល់ដំណាក់កាលនេះហើយខ្ញុំមកនឹងក៏គេលីគេសក់បាញ់គេសៃគេសាញ់មកទេប្រគុនម្ចាស់អត់មានមកដើរខ្លួនឯងរួចទេរឿងអត់មានអីធំសោះរឿងវាអត់ធំខ្ញុំដឹងលោកពូខ្ញុំមិនដឹងថាគាត់ឲ្យខ្ញុំទៅនិយាយពីគាត់រឿងចោះដោយរឿងកំ្លែងតែពេលទៅខ្ចីលុយគេនិយាយស្រួលបួលដល់ពេលគេទៅទៀតដល់លូនដល់ក្រាបវិញមិនខ្ញុំមិនដឹងថាគាត់មកចង់នេះខ្ញុំគាត់ទៅរួចគ្នាមួយចៅគាត់ឲ្យខ្ញុំមិនដែលដល់ក្នុងហ្នឹងអត់ទេណាអ្វីដែលឯងនិយាយនេះបងទទួលយកអត់តានបានទេបងណាអឺអត់ទទួលយកបាននេះជាហេតុផលរបស់បងទេ
ទាន់ទេចាអាឥឡូវលោកយាយខ្ញុំឲ្យអានេះវាសងលោកយាយចាប់ពីខែ6ទៅលោកយាយត្រូវការប្រមាណដំណាក់កាលប្រគន់មកចាស់មើលឃើញខ្ញុំស្រាប់ហើយខ្ញុំពិការជើងឥឡូវបងគិតថាឥឡូវលោកយាយឥឡូវចេះឥឡូវការងារនឹងຕົកឲ្យខ្ញុំជាអ្នកតំណាងឲ្យលោកយាយធ្វើការជាមួយអានេះវិញបានទេខ្ញុំចេះខ្ញុំសុំប្រធានពួកអើខ្ញុំសុំនិយាយជាមួយប្រគុណម្ចាស់ចេះលុយហ្នឹងខ្ញុំប្រគុណអើខ្ញុំបាត់តែខ្ញុំអត់ប៉ុណ្ណឹងខ្ញុំនឹកឃើញថាចេះប្រគុណម្ចាស់ខ្ញុំនិយាយមុខចឹងបងខ្ញុំថាបើសិនជាខ្ញុំអានេះខ្ញុំចាត់ខ្ញុំខ្ញុំថាបើសិនជាខ្ញុំជាពាក់គេពជាតិមុនក៏ឲ្យរួចចាំបើខ្ញុំអត់ពាក់គេតាមដំណើរតែប្រធានភូមិមកដល់ខ្ញុំហៅប្រធានភូមិមកពិចារណាតើហេងហេងអាចជួយគិតអញមើលតើលុយនឹងអាម៉េចអញពិការវាថាមីញ៉ៅមីអញពិការត្រូវតាទៀមីអញអត់ត្រូវចោលទេប្រធានភូមិមកដែរណាហេងហេងណាហេងឈ្មោះអើយអែងនេះហេងអើហេងអើគ្រួសារតោដប់ខ្ញុំតើហេងហើយវាមិនសូវក្តៅក្រោវិញក្តៅក្តៅឆ្នាំងអាគាត់សួរខ្ញុំទេតិចតិចគាត់ឥឡូវបានចេះបានហើយឈរនៅចិត្តលោកយាយឯងត្រូវដប់យាយទៅវិញលោកយាយឥឡូវបើលុយនឹងក៏វាបានក៏បានមិនបានក៏បានឥឡូវយកយល់ឲ្យខូនក្មួយយើងទៅឥឡូវឲ្យវាបង3ដំណាក់កាលឬក៏4ដំណាក់កាលទៅឥឡូវ4ដំណាក់កាលទៅចាប់ពីខែ6លោកពូបើ4អឺខ្ញុំឥឡូវខ្ញុំរកតែខ្លួនឯងលោកពូទេឥឡូវអស់រហូតដល់ខែ6សំពីឥឡូវទៅបើមួយខែ5 100,000រហូតដល់6ខែទៀតក៏មិនមែនបានតិចដែរចាចាណាលោកយាយខ្ញុំឲ្យក្មួយស្រីវាបងជូនលោកយាយ4ដំណាក់កាលហេងណាចាំ4ដំណាក់កាលនៅក្នុង1200នេះអញ្ចឹងក្នុងមួយដំណាក់កាលគឺស្មើនឹង300ដុល្លារណាអញ្ចឹង3ខែម្ដង3ខែម្ដង3ខែម្ដងចាប់ពីខែ6ទៅតន់300ខែរត់អត់រួចទេលោកពូអើយប្រាក់ខែនៅជពាក់គេ2ឆ្នាំទៀតអត់ទាន់រួចផងអាហ្នឹងហើយមកពីយើងចង់ជពាក់គេវាត្រូវតែមានបញ្ហាប្របាក់អញ្ចឹងបញ្ហាជពាក់គេអញ្ចឹងចាតោះឥឡូវពូគិតថាអញ្ចឹងល្អហើយហើយកូនឯងសងពេលដែលទៅសងយាយទៅបណិបណៈគាត់បន្តិចហើយសួយគាត់អត់យកទេនេះគាត់ចង់បានតែប៉ុណ្្នឹងតាចាលោកពូឥឡូវអញ្ចឹងទៅណាជឿពូទៅចុះបើសុំ6ដងទៅលោកពូ6ដងចាតោះព្រមឲ្យប្រគុណម្ចាស់ខ្ញុំអត់អត់ព្រមអញ្ចឹងព្រមតែ4ណាចាតោះបានហើយតាគុណតោះណា4តោះណាតោះបានហើយអញ្ចឹងហេងចាំណាលោកយាយលោកតាឯកភាពដែរមកហេងឯងធ្វើសាក់សីអាមួយនោះវាក្មួយស្រីនោះវាអ្នកជាពាក់ហើយលោកយាយអ្នកដើមលេខាធិការឋានធ្វើកំណត់ហេតុមួយធ្វើកិច្ចសន្យាមួយទុកនៅក្រុងនៅឃុំហើយនិងនៅភូមិតោះណាអឺបានតែនៅមួយទៀតឯកុនមួយជ័យបណ្ដារាមួយទៀតមកហេជ័យបណ្ដារាហើយខ្ញុំមានសម្បត្តិជ័យបណ្ដារាមានសម្បត្តិកុមារកុមារតន់លោកយាយជ័យបណ្ដារាមកទេមើលហេងមកទេជ័យបណ្ដារាសូមកដាដាក់ឈ្មោះប៉ុចដល់ខ្ញុំទៅហៅប៉ុចនឹងមកដល់គាត់និយាយជ័យបណ្ដារាគេថាមើលឈ្មោះគាត់គាត់ទៅវិញបាទទេអត់ទេវាអមមិនថាឈ្មោះជ័យបណ្ដារាបានខ្ញុំថាអញ្ចឹងនោះអាជ័យបណ្ដារីប៉ុចនឹងហើយខ្ញុំស្គាល់ប៉ុចហើយដល់ខ្ញុំហៅជ័យបណ្ណារីនឹងមកត្រូវហើយដល់លោកសូមានឯងថាជ័យបណ្ណារាគេទៅវិញបាទអូកែងជ័យឈ្មោះខាងក្រៅហៅប៉ុចក្នុងឥឡូវអ្នកណាទៀតឥឡូវអ្នកណាជិះពាក់លោកយាយទៀតមួយទៀតអស់ហើយនៅអូអឺហេងថាមកផ្លែទៀតមកចាប់ដល់ទៅអត់ទេមកទៅមកមកយូរណាស់ហេងអត់ទេចិត្តនេះទេប្រគុនចាស់ចិត្តតែបទីអត់នៅបទីដៃនេះខ្ញុំមានសម្បត្តិខ្ញុំដេញជិះឥឡូវចេះនាងនាងហ្នឹងយកសម្បត្តិមកចេះមកបងវិញខ្ញុំនេះបងឲ្យអភិបាលក្រុងលោកមកការជូន
នាងដោយសារមានលិខិតនៃកិច្ចសន្យានេះណាអូនឯងហៅឈ្មោះដែលអវត្តមានមិញនេះធ្វើការជួលលោកយាយហើយមានតំណាក់ការសងសងពួកគាត់ជរាហើយតោះនេះហ្នឹងហើយកោះបានចឹងតោះបានថោណាជូនបច្ច័យ4លោកយាយ100,000ផងលោកយាយមានកោប្រសាឲ្យនៅចាតែមានលុយរហូតដល់ឲ្យគេជាពាក់ឲ្យខ្វែងកោហ្នឹងអត់ទេប្រគុណម្ចាស់អត់មានទេកាលពីមុនមានមែនឥឡូវប្តីគាត់ស្លាប់អីគាត់ស្លាប់អីខ្ញុំហ្មងមានប្របាននៅជាមួយចៅឲ្យប្រគុណម្ចាស់រងហើយចៅប្រមាណចៅទូញ៉ាប់មួយនោះអបានតោះជូនកោលោកយាយខ្លះផងទឹកត្រីទឹកស្អីឲ្យបច្ច័យ100,000ទៅតោះហេងជូនលោកយាយទៅវិញខ្ញុំសូមប្រគុណម្ចាស់ដូចថាប៉ិនមានដៃសិនតែចង់បានពេកខ្ញុំសូមប្រគុណម្ចាស់ជួយខ្ញុំផងព្រោះខ្ញុំរងហើយវាអត់មានកូនមានចៅអីទេខ្ញុំនៅតែពីរអ្នកចៅលោកយាយលោកយាយនេះសែងទាំងកអីហ្មងលោកយាយនេះទៅលោកយាយថតតាមមើលលោកយាយរៀងរាល់ខែជូនកកកប្រសាផង